បាទពុកម៉ែបងប្អូននេះគឺជាស្ករត្រាក់ទ័រ John Deere ឥឡូវយើងសាកបកញ៉ាំមួយគ្រាប់មើលរសជាតិប្រហើរប្រហើរឆ្ងាញ់បាទសម្រាប់មនុស្សយើងម្នាក់ម្នាក់ធ្មេញយើងមាន32ធ្មេញបាទចុះអង្គប់របស់ត្រាក់ទ័រ John Deere មានប្រមាណធ្មេញបាទនេះពុកម៉ែបងប្អូននៅខាងក្រោមនេះអញ្ចឹងអង្គប់របស់ត្រាក់ទ័រ John Deere យើង មាន66ធ្មេញបាទ OK អញ្ចឹងជាចុងក្រោយបើសិនពុកម៉ែបងប្អូនត្រូវការអង្គប់ឬក៏គ្រឿងបំពាក់ផ្សេងផ្សេងៗរបស់ Tractor John Deere អាច comment នៅខាងក្រោមនេះឬ call មកខ្ញុំផ្ទាល់ក៏បាន ជាពិសេសបើចង់បានក៏គ្រាប់ John Deere នេះទេមកក៏បានដែរបាទ ត្រាក់ទ័រ John Deere ជាទំនុកចិត្តរបស់លោកអ្នកនាំចូលនិងចែកចាយផ្ដាច់មុខដល់ក្រុមហ៊ុន RMA Cambodia។